លាក់ឆុងខ្លាំងណាស់ម្ចាស់ឆ្នាំទាំង3ឈានដល់ឆ្នាំ2025ត្រូវប្រុងប្រយ័ត្នឲ្យមែនទែនក្រែងខាតបងធ្ងន់ធ្ងរយោងតាមក្បួនហុងស៊ុយក្នុងឆ្នាំ2025ខាងមុខនេះម្ចាស់ឆ្នាំទាំង3នឹងចូលដល់ដំណាក់កាលឆុងឆ្នាំខ្លាំងអ្នកនឹងត្រូវជួបការលំបាកនិងឧបសគ្គជាច្រើនក្នុងការងារហិរញ្ញវត្ថុនិងជីវិតប្រចាំថ្ងៃ1កំណើតក្នុងឆ្នាំជូតហិរញ្ញវត្ថុក្នុងឆ្នាំ2025អ្នកឆ្នាំជូតនឹងត្រូវជួបហានិភ័យជាច្រើនការខាតបង់ងាយកើតឡើងនិងការវិនិយោគដែលមិនទទួលបានផលចំណេញអាជីពការងារមិនស្ថិតស្ថេរងាយនឹងមានចំនួនជាមួយមិត្តរួមការងារនិងថ្នាក់លើសុខភាពអ្នកត្រូវតែយកចិត្តទុកដាក់លើបញ្ហាសុខភាពជាពិសេសជំងឺតាក់ទងនិងសរសៃប្រសាទនិងប្រព័ន្ធរំលាយអាហារ2កំណើតក្នុងឆ្នាំរោងហិរញ្ញវត្ថុមានការលំបាកក្នុងការគ្រប់គ្រងហិរញ្ញវត្ថុយ៉ាងខ្លាំងអាចប្រឈមនឹងការចំណាយដែលមិននឹកស្មានដល់អាជីពការងារអាចនឹងមានឧបសគ្គក្នុងការដំឡើងឋានៈអ្នកត្រូវប្រយ័ត្នក្នុងការសម្រេចចិត្តទាំងអស់តាក់ទងនឹងការងារសុខភាពប្រយ័ត្នជំងឺឆ្អឹងសន្លាក់និងសម្ពាធឈាម3កំណើតក្នុងឆ្នាំវោកហិរញ្ញវត្ថុងាយនឹងជួបការខាតបង់ក្នុងអាជីវកម្មការវិនិយោគអាចនឹងមិនផ្ដល់ផលចំណេញតាមការរំពឹងទុកអាជីពការងារអាចជាបញ្ហាប្រឈមជាពិសេសទំនាក់ទំនងជាមួយមិត្តរួមការងារនិងដៃគូសុខភាពក៏បីយកចិត្តទុកដាក់ចំពោះបញ្ហាផ្លូវដង្ហើមនិងសរសៃឈាមបេះដូងដំបូងមានសំខាន់សម្រាប់អ្នកឆ្នាំទាំង3ដែលប្រឈមនឹងគ្រោះក្នុងឆ្នាំ2025ប្រយ័ត្ននៅកន្លែងធ្វើការគិតឲ្យច្បាស់មុននឹងធ្វើការសម្រេចចិត្តសំខាន់ការគ្រប់គ្រងហិរញ្ញវត្ថុត្រឹមត្រូវជៀសវាងការវិនិយោគដែលមានហានិភ័យហើយតែងតែមានផែនការបម្រុងទុកការថែទាំសុខភាពចាត់វិធានការបង្ការរក្សាបៀបរស់នៅដែលមានសុខភាពល្អនិងពិនិត្យសុខភាពជាប្រចាំខាងវិញ្ញាណអ្នកអាចសម្ដៅលើវិធានការដើម្បីបន្សាបគ្រោះដូចជាការថ្វាយបង្គំបួងសួងសុំសេចក្តីសុខឬធ្វើសប្បុរសធម៌ដើម្បីកាត់បន្ថយគ្រោះអាក្រក់ឆ្នាំ2025អាចជាឆ្នាំដ៏លំបាកសម្រាប់មនុស្សដែលកើតក្នុងឆ្នាំទាំង3នេះទោះជាយ៉ាងណាក៏ដោយជាមួយនឹងការរៀបចំម៉ត់ចត់និងប្រុងប្រយ័ត្នអ្នកនឹងអាចយកឈ្នះបានទាំងស្រុងហើយថែមទាំងបង្វែរការលំបាកទៅជាឱកាសសម្រាប់ការអភិវឌ្ឍខ្លួនថែមទៀតផង។